ចឹងនៅក្នុងការប្រើប្រាស់ sell order ហ្នឹងគឺបងត្រូវ turn on ដូចគ្នាយើងមក edit ហ្នឹងមកយើងមកក្នុង preference ហើយក្នុង preference ហ្នឹងគឺមានកន្លែង sell and customer ចឹង sell and customer ហ្នឹងគឺបងចូលមកបងត្រូវ turn on នៅកន្លែងនេះទៅ enable ទៅលើ sell order ហ្នឹងសិនហើយបងអាចធ្វើការប្រើទៅលើប្រភេទ form sell order ហ្នឹងបានអញ្ចឹងនៅពេលដែលបង turn on ហើយនៅក្នុង home page អញ្ចឹងនៅ home page ហ្នឹងវានឹងបង្ហាញ sell order ហើយអញ្ចឹងដូចមេរៀនពីព្រឹកគឺយើងនិយាយពី estimate អញ្ចឹង estimate ហ្នឹងក៏វាអាច create មកជា sell order ហើយក៏យើងអាច create ទៅជា purchase order ក្នុងហ្នឹងក៏យើងអាច create នេះ sell order ហ្នឹងអាច create មកជា invoice ក៏បានដែរ estimate នេះដូចគ្នាអញ្ចឹងយើងអាចមើលពី flow នៃការប្រើប្រាស់ form នៅលើ dashboard នេះបានអញ្ចឹងជាក់ស្ដែងដូច estimate